ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពពីឃ្លាំងលក់រថយន្តសុខាអូតូខេត្តសៀមរាបថ្ងៃនេះចង់ជម្រាបជូនស្តុកថ្មីមួយគ្រឿងគឺជាប្រភេទ Hilux Revo ឆ្នាំ2019 Full Option ពណ៌សកាម៉ៃឆ្វេងស៊ីនក្រុមហ៊ុនធានាចេញពីឃ្លាំងទៅទឹកថ្នាំស៊ីន Original មួយជុំស៊ីនទាំងកាងធានាជូនឡានមូល100%ចំពោះមួយគ្រឿងនេះប្រើម៉ាស៊ីនម៉ាស៊ុត2.8 Smart Key ប៉ុង2 Auto Capita ជាប្រភេទឡានស្អាតលះខ្លាំងមែនទែនអញ្ចឹងពុកម៉ែបងប្អូនណាដែលរកស៊ីនមកជុំអញ្ជើញបានទៅតែកាត់បានបងប្អូនរៀបចំរួចរាល់ហើយលាងតែទឹកធម្មតាទេ នៅសំណុំស៊ីនកល័ស៊ីនទាំងអស់តែម្ដងជើញបងប្អូនទស្សនាមើលមកជុំបានអញ្ចឹងពុកម៉ែបងប្អូនដែលមានបំណងចង់លក់ប្រភេទឡានស្អាតស្អាតបែបនេះអាចតាក់ទងមកឃ្លាំងយើងខ្ញុំបានយើងខ្ញុំទទួលទិញចូល25ខេត្តក្រុង ជាពិសេសមកទឹកខ្លាញ់គោស្រុកខ្មែរទិញដល់ទីតាំងផ្ទាល់មិនបង្អាប់ទិញទៅតាមហាងឆេងហើយនឹងគុណភាពឡានចឹងងាកអារម្មណ៍ពុកម៉ែបងប្អូនមកមើលខាងក្នុងចំពោះមួយគ្រឿងនេះគឺនៅថ្មីលះមែនទែនពូកស្បែកនៅស៊ីនទាំងអស់ក្អែកចុចខាងតកុងតាមជាងទ្វារគឺនៅក្រើមស្អាតមែនទែនចឹងអេតាគឺស្អាតខ្លាំងបានពណ៌សកាម៉ៃទៀតអញ្ចឹងអញ្ជើញបានបងប្អូនណាដែលរកប្រភេទឡានសនំស៊ីនបាទទឹកថ្នាំស៊ីនទាំងកាងអញ្ជើញមកមួយគ្រឿងនេះគឺអេមណាស់បងប្អូនហើយរត់ស្រួលកង់ថ្មី100%អស់ហើយខ្ញុំដូរជូនតែម្ដងដោយសារខ្ញុំជិះធ្វើជើងដែរហើយចឹងសាច់ដែកបងប្អូនមើលខ្ចៅខ្យងក៏លួស៊ីម៉ាំងអីស្អាតណាស់បងប្អូនហើយអញ្ចឹងអញ្ជើញបានបងប្អូនអ្នកដែលរកប្រភេទម៉ាសុតប្រើមួយដឹងមួយប្រើធុនបងប្អូនយើងទទួលស្គាល់ហើយគឺប្រភេទ Hilux Revo អញ្ចឹងអញ្ជើញបានណាមើលស៊ីម៉ាំងខ្ចីញញលាងលើទឹកធម្មតាទេបងប្អូនហើយអញ្ចឹងទទួលបានកលួធម្មជាតិមកគឺស្អាតខ្លាំងមែនទែនតម្លៃ30000ជាងបងប្អូនអញ្ជើញមកបងប្អូនអាចតាក់ទងតាម Telegram ឬក៏ call មកលេខក្រុមការងារបានឬក៏chat មក page ក៏បានដើម្បីណាត់មើលឡានពន្ធផ្លូវ20ម៉ឺនរៀលបងជូនរួចសម្រាប់2025ជាគៀងគុជស៊ីនតែម្ដង7កាងក៏ស៊ីនដែរផ្លិតលេខភ្នំពេញពី BA 4858លេខកំងបងប្អូនក៏លេខមកមើលកលួម៉ាស៊ីនគឺនៅកលួ7ពណ៌គ្រប់ខ្ចៅទាំងអស់តែម្ដងស្អាតខ្លាំងមែនទែនបងប្អូនហើយអញ្ជើញបានម៉ាស៊ុត100គីឡូចាយខ្ទង់7ទៅ8លីត្រទេម៉ាស៊ីន2.8មាន Eco Mode Power Mode បងប្អូនចង់ប្រើសំចៃក៏បានប្រើជាយកកម្លាំងខ្លាំងក្នុងការវ៉ាជែងឬក៏អូសអីធន់ធន់ក៏បានផងដែរចំពោះមួយគ្រឿងនេះបងប្អូនអញ្ចឹងអញ្ជើញបានបាទមានស្តុកហើយស៊ីនមួយជុំបញ្ជាក់ជូនណាបងប្អូនសរុបជូនបងប្អូនឡើងវិញសម្រាប់មួយគ្រឿងនេះគឺជាប្រភេទ Hilux Revo 019 Full Option ឆ្វេងស៊ីនក្រុមហ៊ុនពណ៌សកាម៉ៃឡានមូល100%ទឹកថ្នាំស៊ីនអូរីចំណល់មួយជុំធានាចេញពីឃ្លាំងទៅតម្លៃ30000ជាងចាប់អារម្មណ៍ណាត់មើលបានអរគុណគោរពលា។